អ្នកដឹងសំណួរឆ្មោះខាងចែកខ្ញុំបាត់ដល់2ខែហើយគាត់ឃើញមកខ្ញុំឆ្មោះថាខ្ញុំមានបញ្ហាអីបានអត់មានធ្វើដល់ធ្លាក់មកអញ្ចឹងអីមិននៅលាវឬក៏មានគ្រួសារហើយនៅលាវអាយុប៉ុន្មានអីអាយុ24ឆ្នាំអីចាហើយពីមុនមកដែរមានបញ្ហាអញ្ចឹងអត់ដែរតែពីមុនប្រហែលជា2ឆ្នាំមុនគាត់មានបញ្ហាអញ្ចឹងតែបាត់ដល់4ខែនោះចាចុះដល់ថ្ងៃមានបញ្ហាធ្លាក់សបញ្ហាដែរទេអត់មានផងបញ្ហាបាត់រដូវហ្នឹងវាបកកឡើងពីហេតុផលច្រើនយ៉ាងទី1វាតកតងទៅនឹងអតុល្យភាពរវាងអរម៉ូនទី2សុខភាពរាងកាយរបស់ស្ត្រីហើយទី3គឺជាចំណុចតកតងយើងហៅថាវាមិនច្រើនទេប៉ុន្តែក៏ជាវាជាកត្តាគូផ្សំតកតងទៅនឹងយើងប្រើប្រាស់គូក្បាលឬក៏យើងគិតច្រើនឬក៏យើងសម្រាប់អត់បានគ្រប់គ្រាន់អាហ្នឹងក៏ប៉ះពាល់ដល់ជីវិតរដូវដែរណាយើងនិយាយអំពីកត្តាខាងក្នុងរាងកាយសុខភាពរាងកាយសុខភាពផ្លូវចិត្តហើយនឹងវាតកតងទៅនឹងអរម៉ូនតែម្ដងហើយអរម៉ូនហ្នឹងគឺវាមានទំនាក់ទំនងទៅនឹងកត្តាទាំងពីរហ្នឹងតែម្ដងគឺសុខភាពរាងកាយបើមិនជាយើងខ្សត់ខ្សោយទទួលមិនបានសារធាតុគ្រប់គ្រាន់ទេអរម៉ូនវាអត់ផលិតទេចា៎វាផលិតដែរប៉ុន្តែវាស្ថិតនៅក្នុងកម្រិតទាបចា៎ហើយបើមិនជាយើងប្រើប្រាស់គូក្បាលច្រើនហើយអត់មានពេលវេលាសម្រាប់ឲ្យបានគ្រប់គ្រាន់ដូចជាសម្រាប់មួយថ្ងៃបានតែ3 4ម៉ោងឬក៏5ម៉ោងក៏អត់គ្រប់គ្រាន់ដើម្បីឲ្យរាងកាយនេះដំណើរការទៅបានល្អដែរហ្នឹងវាតកតងទៅនឹងបញ្ហាអរម៉ូនអញ្ចឹងបើមិនជាអរម៉ូនមិនស្មើគ្នានឹងហើយដែលគេជំរុញឲ្យដែលគេផ្ដល់ជាការដំណោះស្រាយទៅតាមការប្រើប្រាស់ថ្នាំតែថ្នាំដែលយើងទទួលហ្នឹងគឺជាថ្នាំដែលមានផ្ទុកនៅអរម៉ូនហ្នឹងគឺជំរុញធ្វើម៉េចថាឲ្យសាក់មួយគ្រាប់សាក់ពីរគ្រាប់សិនមើលថាបើមិនជាញ៉ាំទៅទៅវាជាបញ្ហាខ្វះឬក៏លឹះនៅអរម៉ូនប្រភេទណាមួយពេលដែលយើងញ៉ាំទៅអរម៉ូនចំនួនហ្នឹងវាអាចចូលទៅធ្វើការងាររបស់វាធ្វើឲ្យមានតុល្យភាពវិញចាអញ្ចឹងកាលណាវាមានតុល្យភាពវិញវាមានការផលិតនៃជីវិតញីវាអាចបញ្ចេញជីវិតរដូវមកបានតាមធម្មតាអាហ្នឹងហេតុផលទី1ហេតុផលទី2គឺតាក់ទងទៅនឹងមិញគាត់បាននិយាយថាស្បូនមានកម្រាស់ក្រាស់អញ្ចឹងកម្រាស់ក្រាស់របស់ស្បូនហ្នឹងក៏វាបានមកពីអរម៉ូនអញ្ចឹងបើសិនជាស្បូនកើតមានកម្រាស់ក្រាស់ហ្នឹងគឺអរម៉ូនប្រភេទយើងហៅអរម៉ូនប្រភេទអ៊ីស្ត្រូជែនអរម៉ូនប្រភេទហ្នឹងគឺជំរុញឲ្យមានស្ទាបឬក៏ភ្នាសស្បូនហ្នឹងឡើងក្រាស់ដើម្បីត្រៀមខ្លួនទទួលយកការបង្កកំណើតនៅពេលដែលអំប្រីយ៉ុងហ្នឹងបានបង្កហើយកម្រាស់របស់ស្បូនដែរមានក្រាស់គ្រប់យើងហៅថាគ្រប់កម្រិតដែលធ្វើឲ្យអំប្រីយ៉ុងហ្នឹងមានការលូតលាស់ទៅទៀតបានហ្នឹងគឺជាតួនាទីនិងងាររបស់អរម៉ូនអ៊ីស្ត្រូជែននេះឯងចា៎ប្រហែលជាបញ្ហារបស់គាត់អរម៉ូនអ៊ីស្ត្រូជែនហ្នឹងវាកើនលើសពីអរម៉ូនប្រូជេស្តេរ៉ុនចា៎អញ្ចឹងអរម៉ូនទាំងពីរប្រភេទហ្នឹងចា៎អរម៉ូនអ៊ីស្ត្រូជែនហ្នឹងវាជំរុញឲ្យមានការដុសកម្រាស់ស្បូនខុសប្រក្រតីគេណាកម្រាស់ស្បូនដុសខុសប្រក្រតីហើយស្បូនហ្នឹងអត់មានកម្រាស់កម្លាំងរុញច្រានអាកាសសំណល់ហ្នឹងរុញគាត់បាត់ឈាមរដូវចា៎ឬក៏បញ្ហាមួយទៀតតាក់ទងទៅនឹងស្ទប់អង់ដូម៉ែតព្រោះស្ទប់អង់ដូម៉ែតនឹងកម្រាស់ស្បូនហ្នឹងគឺការងាររបស់វាធ្វើដូចគ្នាវាបានការជំរុញពីអរម៉ូនអ៊ីស្ត្រូជែននេះឯងអញ្ចឹងស្ទប់អង់ដូម៉ែតដូចជាស្ទប់អង់ដូម៉ែតដែលអាចដុសជុំវិញដៃស្បូនរបស់គាត់ហើយស្ទប់អង់ដូម៉ែតដែលដុសខុសប្រក្រតីនេះក៏ជំរុញឲ្យសរីរាង្គស្បូននេះអត់ដំណើរការទៅបានល្អដូចជាអាការៈដែលយើងហៅថាជាសញ្ញានៃការដុសស្ទប់អង់ដូម៉ែតមិនប្រក្រតីហ្នឹងដូចជាការមករដូវច្រើនចាមករដូវដូចជាបរិមាណនៃការមករដូវហ្នឹងច្រើនហើយធ្វើឲ្យពេលដែលកំឡុងពេលយើងមករដូវហ្នឹងហើយហត់អស់កម្លាំងបង្កឲ្យមានអាការៈចុកពោះខ្លាំងឬក៏គ្មានជីវរដូវតែម្ដងហ្នឹងគឺតកតងទៅនឹងការដុសស្ទប់អង់ដូម៉ែតដែលមិនប្រក្រតីអញ្ចឹងតើតែអីពិនិត្យមើលទៅលើបញ្ហាទាំងអស់នេះចាអាហ្នឹងហេតុផលដែលខ្ញុំជំរាបតកតងទៅនឹងផ្នែកខាងក្នុងនៃសរីរាង្គស្បូននេះហើយក៏អាចតកតងទៅនឹងបញ្ហាមួយទៀតដែលយើងអាចកើតមានបានចំពោះស្ត្រីមិនថាតែស្ត្រីនៅលើគ្មានបានឆ្លងកាត់ការរំភើបឬក៏ស្ត្រីដែលបានឆ្លងកាត់ការរំភើបហើយទេគិះឬក៏ដុំស្បូនដែលកើតមានដែលយើងអាចបានដឹងខ្លួនចា៎យើងបានដឹងខ្លួនយើងអាចបានពិនិត្យ check up សុខភាពស្បូនពិនិត្យទៅអូអេកូមើលថាបញ្ហាអីស្រាប់តែវាមានហើយអាចដឹងមានតាំងពីពេលណាហើយយើងចេះទៅទុកពេលវេលាចោលទៅមួយឆ្នាំពីរឆ្នាំបីឆ្នាំទំហំរបស់គិះឬក៏ដុំសាច់នោះវាកាន់តែធំឡើងអញ្ចឹងក៏វាជាឧបសគ្គរាំងស្ទះអាចឲ្យមានការមានជីវរដូវរបស់ស្ត្រីដែរចា៎
ចឹងអានឹងតតែមីទៅពិនិត្យហើយតាមការពិនិត្យហ្នឹងគឺយើងអាចពិនិត្យអុកអេកូមើលនៅលើស្បូននឹងនៅលើក្បាលពោះនឹងបានគឺយើងមើលដឹងហើយអត់ចាំបាច់ប្រើអេកូសូបមើលទៅតាមប្រភេទទេចាព្រោះគាត់នៅលីវពិបាកក្នុងការពិនិត្យបើកមាត់ស្បូនមើលចឹងអាចអុកអេកូមើលនៅលើពោះហ្នឹងក៏មើលដឹងថាតើបញ្ហាស្បូនហ្នឹងវាអាចមានដុំសាច់ឬក៏ដុំគិតដែរអត់អាហ្នឹងគឺតកតងទៅនឹងមូលហេតុដែលបណ្ដាលមកពីខាងក្នុងរាងកាយនេះឯងឬក៏ផ្នែកខាងក្នុងនៃសរីរាង្គស្បូនប៉ុន្តែក៏តកតងទៅនឹងបញ្ហាខាងក្រៅដែរព្រោះបើសិនជាមីពីមុនមកធ្លាប់មានបញ្ហាធ្លាក់សធ្លាប់មានបញ្ហាផ្សិតនៅក្នុងស្បូនព្រោះឥឡូវជំនការយើងមានពីមុនហើយប្រសិទ្ធតែបាត់វត្តមានទៅវិញអញ្ចឹងយើងចាប់ផ្ដើមកត់សម្គាល់ខ្លួនឯងថាឥឡូវមករយៈនោះអត់ឃើញមានទេបញ្ហាធ្លាក់សឬក៏បញ្ហាផ្សិតហ្នឹងប៉ុន្តែធ្លាប់មានពីមុនមកតែមិនបានឆ្លងកាត់ការព្យាបាលទេអញ្ចឹងក៏មានស្ត្រីមួយចំនួនគិតថាវាជាសះហើយប៉ុន្តែបានធ្លាប់ឆ្លងកាត់ការព្យាបាលតាមការថែទាំឬក៏ដកយកពពុះមេរោគមិនចេញទេស្រាប់តែវាបាត់វត្តមានអញ្ចឹងការបាត់វត្តមាននោះកុំឲ្យគិតថាស្បូនវាជាសះការនៅពេលដែលមានបញ្ហាធ្លាក់សមានបញ្ហាផ្សិតហើយមិនបានឆ្លងកាត់ការព្យាបាលការថែទាំទេបញ្ហាផ្សិតនិងបញ្ហារលាកទាំងអស់នោះវាលែងបានន័យថាស្បូនរបស់យើងវាទ្រុបទ្រងខ្លាំងមែនតើវាខ្សោយខ្លាំងមែនតើលែងមានលទ្ធភាពរុញច្រានកាកសំណល់នោះទៀតហើយអញ្ចឹងកាកសំណល់ដែលបណ្ដុំគ្នាក៏កន្លែងដែលរលាកហ្នឹងក៏វាប្រែคล้ายទៅជាគីសឬក៏ដុំសាច់នៅក្នុងស្បូននេះឯងអញ្ចឹងវាធាក់តងទៅនឹងការមានធ្លាក់សហើយបាត់វត្តមានទៅវិញដែលមិនបានឆ្លងកាត់ការព្យាបាលហ្នឹងក៏វាបង្កឲ្យមានទៅជាបញ្ហាដុំគីសដុំសាច់ដែរចា៎អញ្ចឹងតើតាមីពិនិត្យមើលឡើងវិញធាក់តងទៅនឹងបញ្ហាហ្នឹងហើយអ្វីដែលអាចជួយបានហ្នឹងគឺយើងត្រូវមើលមួយទៀតតាក់ទងទៅនឹងការធ្វើតេស្តជាមើលចាព្រោះនៅពេលដែលធ្វើតេស្តជាមអ្នកខ្លះរាំងរដូវមានរដូវបាត់រដូវមានន័យថារដូវអខាហ្នឹងក៏វាអាចបណ្ដាលមកពីក្របឈាមទាំងពីរប្រភេទអត់ស្មើគ្នាអាចថាមានការកើនឡើងនៃក្របឈាមសច្រើនជាងឈាមក្រហមអាហ្នឹងក៏ធ្វើឲ្យស្ត្រីអត់មានឈាមរដូវដែរចាអញ្ចឹងតោះតែមើលទៅលើបញ្ហាទាំងអស់នេះចា